បាទសួស្តីបងប្អូនបាទវីដេអូនេះខ្ញុំក៏ចង់បង្ហាញពីទីផ្សារនៅស្រុកខ្មែរយើងបងប្អូនសប្បាយនេះផ្សារបន្លែមានគេលក់បន្លែត្រីសាច់អីចឹងណាបាទគេលក់នៅតាមដងផ្លូវខ្លះគេលក់នៅក្នុងផ្សារខ្លះចឹងបងប្អូនបាទគាត់តែចង់បង្ហាញពីរូបភាពនិងទិដ្ឋភាពដែលនៅក្នុងទីផ្សារនៅស្រុកខ្មែរជួយបងប្អូនមើលលេងចឹងបងប្អូនបាទ